ចានញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាពិតជាមនុស្សពិសេសហ៊ីនចានីរ៉នកំពុងជួបរឿងស្មុគស្មាញសៃមង្គលចូលខ្លួនធ្វើរឿងនេះភ្លាមចាំមរយៈចុងក្រោយនេះតារាសម្ដែងស្រីរូបស្រស់ហ៊ីនចានីរ៉ន កំពុងជួបរឿងស្មុគស្មាញដោយនៅសកសកមាននារីវ័យក្មេងម្នាក់ដែលអះអាងថាជាប្អូនស្រីបង្កើតរបស់នាងចាប់បានបង្ហោះសារចោតប្រកាន់តារាស្រីរូបនេះថាជាបងស្រីមិនខ្វល់ខ្វាយយកចិត្តទុកដាក់ជាមួយក្រុមគ្រួសារពេលនារីរ៉នមានឈ្មោះល្បីធ្វើខ្លួនមិនទទួលស្គាល់ឪពុកម្ដាយបង្កើត ចលនារឿងរ៉ាវមួយនេះកំពុងត្រូវបានមហាជននៅលើបណ្ដាញសង្គមផ្ទុះការចាប់អារម្មណ៍ចាចង់ដឹងការបកស្រាយពីតារាសម្ដែងហ៊ីនចាហ៊ីនចានីរ៉នចាផ្ទាល់នោះតែនាងបែរជាមិននិយាយអ្វីទាំងអស់ចាត្រឹមបង្ហោះសារបង្គាប់អត្តន័យមួយឃ្លាអរគុណទៅដល់អ្នកគាំទ្រថាអរគុណសម្រាប់ក្តីស្រឡាញ់អ្នកទាំងអស់គ្នាដែលបានផ្ដល់ឲ្យនាងខ្ញុំ ចាយ៉ាងណាមិញក្រោយឃើញដៃគូសិល្បៈកំពុងជួបបញ្ហាផ្ទាល់ខ្លួនបែបនេះតារាសម្ដែងប្រុសរូបសង្ហាសេងមង្គលចាំមិនអោបដៃឈរមើលទុកលំបាករបស់នីរ៉តចាឡើយទោះបីជាលោកមិនអាចជួយដោះស្រាយចាអ្វីបានក៏ពិតមែនចិត្តតែសេងមង្គលមិនភ្លេចផ្ដល់កម្លាំងចិត្តឲ្យនាងឡើយ ចាតួយ៉ាងក្រោយឃើញចាហ៊ីនចានីរ៉តបង្ហោះសារអរគុណទឹកចិត្តអ្នកគាំទ្រខាងលើភ្លាមសេងមង្គលបានចូលទៅខមមិនផ្ដល់កម្លាំងចិត្តឲ្យនាងផ្លែថាចាត្រូវរឿងមួយឡើងចាសាពាកខមមិនចាខ្លីនេះក៏ធ្វើឲ្យអ្នកគាំទ្រពេញចិត្តជាខ្លាំងផងដែរចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា